គណៈប្រតិភូប្រសិទ្ធិការកម្ពុជាអញ្ជើញដាក់ក្រោនផ្កាគោរពវិញ្ញាណក្ខន្ធព្រះមហាក្សត្រីអាលីសាបេតទី2នៃចក្រភពអង់គ្លេសនារសៀលថ្ងៃទី12ខែកញ្ញាឆ្នាំ2022គណៈប្រតិភូប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាដឹកនាំដោយឯកឧត្តមកិតិនីតិកោសលបណ្ឌិតស៊ីមការប្រធានស្ដីទីប្រសិទ្ធិបានអញ្ជើញដាក់កូរ៉ូនផ្កាគោរពវិញ្ញាណក្ខន្ធព្រះមហាក្សត្រីអេលីសាបេតទី2នៃចក្រភពអង់គ្លេសដែលបានសោយព្រះទ
ជាមួយគ្នានេះស្នាមប្រហោះដ៏ថ្លៃថ្លាអូដុងឧត្តមរបស់ព្រះមហាក្សត្រីអេលីសាបេតទី2ក្នុងការបំពេញព្រះរាជកិច្ចបម្រើជាតិបាននាំមកនៅសុខសន្តិភាពពីបុលភាពសុភមង្គលអរិយប្រទេសដ៏រុងរឿងជូនប្រជាជននៃចក្រភពអង់គ្លេសដែលមានតម្លៃជាសកលត្រូវបានកត់ត្រាក្នុងប្រវត្តិសាស្ត្រនិងចងចាំជារៀងរហូតក្នុងឱកាសនេះប្រសិទ្ធភាពកម្ពុជាសូមឧទ្ទិសបួងសួងចំពោះដួងវិញ្ញាណក្ខន្ធព្រះមហាក្សត្រីអេលីសាបេតទី2ទ្រ
តែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍